សួស្តីអ្នកទាំងអស់គ្នាបាទដោយពាក្យចាស់ពោថាលពឹសដៃផ្ទៃឆ្អែតមែនបាទពុកម៉ែបងប្អូនឃើញលពៅល្អល្អនេះណាគេល្អលពៅបាទតែកុំគិតថាខ្ញុំជាអ្នកដាំបាទមិនមែនខ្ញុំជាអ្នកដាំទេគឺឪក្មេករបស់ខ្ញុំបាទឪក្មេករបស់ខ្ញុំគាត់គាត់ជាអ្នកដាំបាទព្រោះអីគាត់ជាមនុស្សឧស្សាហ៍បាទគាត់មិនដែលចេះនំទំនេរទេបាទមើលដើមមកទេពុកម៉ែបងប្អូនដើមគាត់ដាំទៀតទេតែផ្លែនោះផ្លែមែនផ្លែហើយមានផ្លែវាវែងវែងទេបងប្អូនហើយបើនិយាយរឿងហើហើលេខ1បាទដើមត្រប់អីនេះដើមត្រប់ទៀបទៀបបាទឆ្អាមពីរឆ្អាមផុតពីដីទេតែផ្លែបាទបងប្អូនផ្លែធំធំបណ្ដោយផ្លែធំអីថាថាផ្លែមិនថាឲ្យដល់វាផ្កាដល់ដល់ចុងទៀតបាទមានផ្លែពីគោះហើយវាផ្កាដល់ចុងទៀតបាទដើមពេញពោះក៏អញ្ចឹងដែរបងប្អូននេះដើមពេញពោះហ่ะដល់បងខ្ញុំខ្ញុំឃើញស្អាតល្អពេកដល់ខ្ញុំឃើញស្អាតល្អមួយទៅទំនងខ្ញុំហ្នឹងនឹកឃើញហ្នឹងថតវីដេអូមួយទៅផុសដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាបាទថាវាផ្លែផ្កាមានក្តឹបមានអីដល់វាពណ៌ល្អបងប្អូនអញ្ចឹងវីដេអូខ្ញុំមានអីទេពុកម៉ែបងប្អូនមានតែប៉ុណ្្នឹងឯងបាទគ្រាន់តែថតបានទស្សនាពុកម៉ែបានទស្សនាលេខបានព្រោះអីវីដេអូនេះក៏មានអីទេមានតែដាំណាំដាំដំណាំយើងនេះឯងមានបន្លែមានប្លត់បាទសូមអរគុណពុកម៉ែបងប្អូនមានតែប៉ុណ្្នឹង។